ាងជាទីគោរពបន្តព័ត៌មានទៅកាន់ខេត្តព្រះវិហារវិញជាមួយទៅនឹងវិស័យអប់រំអាយុឃើញថាអគារបណ្ណាល័យមួយខ្នងនឹងក្លាយទៅជាកន្លែងសម្រាប់សិក្សាស្រាវជ្រាវក៏ដូចជាការអានរបស់សិស្សានុសិស្សនៅក្នុងភូមិម៉ស៉ែតសង្កាត់ប៉ាហាក្រុងនឹងខេត្តព្រះវិហារមានប្រសាទៅកាន់គណៈអត្តបដីលោកគ្រូអ្នកគ្រូមេដាបៃដាសិស្សតំណាងសហគមន៍និងក្មួយក្មួយសិស្សានុសិស្សក្នុងពិធីសម្ពោធអគារបណ្ណាល័យសាលាបឋមសិក្សានិងអនុវិទ្យាល័យម៉ស៉ែតស្ថិតនៅក្នុងភូមិម៉ស៉ែតសង្កាត់ប៉ាហាលក្រុងនខេត្តព្រះវិហារឯកឧត្តមអ៊ុំម៉ារ៉ាអភិបាលខេត្តព្រះវិហារបានលើកឡើងថាការចូលរួមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រសាដែលបានជួយអភិវឌ្ឍនិងបណ្ដុះបណ្ដាលលើការងារស្រាវជ្រាវសម្រាប់ក្មួយក្មួយសិស្សានុសិស្សតាមរយៈគម្រោងអភិវឌ្ឍកម្មវិធីសិក្សារបស់ក្រសួងអប់រំឯកឧត្តមបន្តថាអគារបណ្ណាល័យថ្មីមួយខ្នងនេះគឺសម្រាប់ក្មួយក្មួយជាសិស្សានុសិស្សទាំងអស់ដែលត្រូវការសិក្សាស្រាវជ្រាវនិងស្វែងយល់បង្កើនចំណេះវិជ្ជាបន្ថែមសម្រាប់ការអានដើម្បីបង្កើនសមត្ថភាពព្រោះថាអគារបណ្ណាល័យមួយខ្នងនេះគឺបានបំពាក់ដោយសម្ភារៈឯកសារនិងសៀវភៅគ្រប់គ្រាន់សម្រាប់បម្រើឲ្យការអាននិងការសិក្សាស្រាវជ្រាវរបស់សិស្សានុសិស្សគ្រប់រូបឯកឧត្តមអភិបាលខេត្តបានវិដំឡៃខ្ពស់ចំពោះទំនាក់ទំនងនឹងការយកចិត្តទុកដាក់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រសាជាមួយអតិថិជនក៏ដូចជាប្រជាជននៅក្នុងសហគមន៍ទាំងមូលហើយឯកឧត្តមក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រសានិងសហគមន៍ដែលបានឧបត្ថម្ភគាំទ្របង្កើតឲ្យមានអគារបណ្ណាល័យថ្មីនេះដើម្បីក្មួយក្មួយសិស្សានុសិស្សបានចូលអាននិងធ្វើការស្រាវជ្រាវបង្កើនចំណេះដឹងសម្រាប់ជាមូលដ្ឋានគ្រឹះនៃការសិក្សាជាពិសេសក្មួយក្មួយកុមារនៅសាលាបឋមសិក្សានិងអនុវិទ្យាល័យម៉ស៉ែតនេះតែម្ដងជាមួយនឹងការរីកចម្រើនលូតលាស់របស់ខ្លួនប្រសាបានផ្ដល់អគារបណ្ណាល័យនេះដែលជាអគារទី15ទុកជាកេរមរតកនិងជាទ្រព្យសម្បត្តិសម្រាប់សិស្សានុសិស្សជាកូនចៅរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍នៃសង្កាត់ប៉ាហាលក្រុងនខេត្តព្រះវិហារ